ងជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាជួបជាមួយស៊ីនីសាច់ជាថ្មីម្ដងទីដែរអ៊ំពូមីងបងប្អូនអ្នកចង់បានកាប់ប្រម៉ូសិនជីពីហាងសុខក៏សល់ទៅឯងឥឡូវគឺមានកាប់ប្រម៉ូសិនពិសេសបញ្ចុះតម្លៃគ្រប់ប្រភេទម៉ូតូគឺ$100ភ្លាមភ្លាមតែម្ដងហើយសម្រាប់កាដូថែមខាងយើងគឺមានថែមជូនអតិថិជនរហូតដល់11មុខមានចាក់សាំងជូនបងមកពេញមានប្រេងកាឡេប្រេងម៉ូសិនគ្រឿងប្រភេទម៉ូតូមួយឈុតស្លាកលេខមួយសុវត្ថិភាពទឹកក្រូចមួយឈុតមីយ៉ាមួយឈុតនិងហ្វ្រីសេវាបាត់បកបោជូនអតិថិជនមួយបូកជាមួយបន្ទនីរហូតដល់2ឆ្នាំពេញតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បោះនឹងរួចជាមួយនឹងហាងសុខក៏សល់ក៏អត់បញ្ហាទេបងជាអ្នករកស៊ីរកស៊ីលក់ដូរលក់ដូរក្នុងផ្សារលក់បន្លែតែសាច់លក់សម្បជើងលក់ខោអាវលក់តាមតូបតាមផ្ទះតាមស្រាប់ផ្ទះអត់បញ្ហាបងធ្វើការឆាតចូលផេកឬខលតាមរយៈលេខទូរស័ព្ទបានអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមីងជាអ្នកធ្វើការបងធ្វើការរងចាក់ធ្វើការសំណងធ្វើការស៊ីថ្ងៃស៊ីខែសៀតទៅ 10% បងជាអ្នករត់តុកបាយរត់តុកហាងរត់តុកកាទៀវរត់តុកកាខ្វេក៏បងអាចដាក់ពាក្យបងរំលោះជាមួយនឹងហាងសុខក៏សាបានអត់បញ្ហាខាងយើងអត់ប្រកាន់ការងារអត់ប្រកាន់កន្លែងស្នាក់នៅអត់ប្រកាន់កន្លែងហោស៊ីបោះអតិជនទេមិនថាបងស្នាក់នៅកន្លែងធ្វើការស្នាក់នៅក្នុងផ្ទះជួលស្នាក់នៅជាមួយសាច់ញាតិបងប្អូនក៏បងអាចដាក់ពាក្យបងរំលោះជាមួយនឹងហាងសុខក៏សាបានអញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងពីលក្ខខណ្ឌខាងយើងខាងយើងមាន3លក្ខខណ្ឌជួលអតិជនជ្រើសរើសដោយផ្ទាល់លក្ខខណ្ឌទី1អតិជនអត់មានលុយចូលរួមក៏បងបានតែបងចាំរយៈពេល3ថ្ងៃលក្ខខណ្ឌទី2អតិជនមានលុយ$300បងដាក់ប្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3អតិជនមានលុយ$500រត់ឯកសារជួលអតិជនភ្លាមយកដល់ម៉ូតូយកទៅប្រើប្រាស់ភ្លាមអត់បញ្ហាទេអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមីងជាអ្នកនៅតាមអាណាខេត្តចង់បងរំលោះបងធ្វើការឆាតតែឯកសារចូលពេកតែប៉ុណ្ណោះអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមីងជាអ្នកនៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលអាចរំលោះសិតជាមួយនឹងហាងសុខក៏សាបានអត់បញ្ហាទេអញ្ចឹងសម្រាប់បងប្អូនដែលចង់វាយដូរឡង់សេរីម៉ូតូបងអាចយកម៉ូតូចាស់បងបងមកវាយដូរឡង់សេរីម៉ូតូបានខាងយើងមានវាយដូរឡង់សេរីគ្រប់ប្រភេទម៉ូតូមិនថាម៉ូតូតូចធំចង្កឹះលេខដាក់លេខមកទឹកថ្មីគឺមានវាយដូរជាប់តែជន់មួយសែតែម្ដងអញ្ចឹងបងប្អូនអាចមកបើកកែបមកសេរីមកស្លាញ់មកពេញចិត្តអត់ពេញចិត្តម៉ូតូមួយណាបងអាចបកឯកសារទៅផ្ទះវិញបានអត់បញ្ហាទេហើយសម្រាប់ស្លាកលេខអតិជនគឺចាំរយៈពេល3ថ្ងៃបងប្អូនតាគ្នាគឺនឹងបានស្លាកលេខឯងយើងធ្វើតាមអតិជនកម្មងបងចង់បានស្លាកលេខភ្នំពេញឬក៏នៅខេត្តគឺបងប្អូនកម្មងខាងយើងគឺខាងយើងនឹងធ្វើជួអតិជនតែម្ដងអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមានចង់ដឹងពីការប្រាក់ខាងយើងត្រឹមតែ $1.2 $1,000ក៏ជួអតិជនត្រឹមតែ$12តែប៉ុណ្ណោះចាអញ្ចឹងសម្រាប់ការប្រាក់4,800លីខ្មែរបងប្អូនខ្លាចអីនឹងបងតក់តក់ពេញកំពុងគឺបងបានម្ចាស់បងបាត់ជាម្ចាស់ម៉ូតូមួយគ្រឿងហើយបងចង់រើសមួយឆ្នាំ2ឆ្នាំ3ឆ្នាំតាមសមត្ថភាពរបស់បងសម្រាប់ឆ្នាំបងប្អូនហើយសម្រាប់ខែបងមានចាប់ពីមួយខែ40 50 60 70ទៅដល់$100តែម្ដងបងចង់រើសប្រហែលឆ្នាំក៏បានដែរតាមសមត្ថភាពរបស់បងនឹងប្រាក់ខែរបស់បងឲ្យតែមានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំមានប្រាក់ខែនិងប្រាក់ចំណូលច្បាស់លាស់គឺអត់បញ្ហាគឺបងបានអត់បញ្ហាទេអញ្ចឹងអ្នកខ្ញុំស៊ីនីបបតាគ្នាគឺមករៀបរាប់បានតែប៉ុណ្្នឹងហើយបបតាគ្នាជូនពរបងប្អូនសំណាងល្អក្នុងឱកាសជុំបិណ្ឌខាងមុខអត់ច្រឡំ